បងប្រុសកំពុងជីកអីហ្នឹងបាទខ្ញុំកំពុងតែជីកក្តាមហ្នឹងណានាងរូបនឹងរៀងនឹងមិនគួរខ្លាយខ្លួនជាអ្នកជីកក្តាមសោះបងជាអ្នកជីកក្តាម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 នៅក្នុងស្រែតើអូនពេញចិត្តឲ្យបងជីកឬទេព្រោះក្តាមស្រែវាឆ្ងាញ់អ្នកបងជីកឲ្យឆាប់ឆាប់ឆាប់អ្នកកំពុងពេញខ្លាញ់ក្តាមស្រែវាមានជាឆ្ងាញ់អ្នកប្រយ័ត្នក្តាមគៀបដាញ់ដៃបងជាអ្នកជីកក្តាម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 នៅក្នុងស្រែតើអូនពេញចិត្តឲ្យបងជីកឬទេព្រោះក្តាមស្រែវាឆ្ងាញ់អ្នកបងជីកឲ្យឆាប់ឆាប់ឆាប់អ្នកកំពុងពេញខ្លាញ់ក្តាមស្រែវាមានជាឆ្ងាញ់អ្នកប្រយ័ត្នក្តាមគៀបដាញ់ដៃណ៎ហើយចុះអូនដាច់ដៃក៏ដាច់ចុះឲ្យតែបានឆ្ងាញ់មកនឹងរៀងនឹងចង់មកឆ្ងាញ់អីតិចមកសំភ្លៀងឡើយបងជាអ្នកជីកក្តាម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 នៅក្នុងស្រែតើអូនពេញចិត្តឲ្យបងជីកឬទេព្រោះក្តាមស្រែវាឆ្ងាញ់អ្នកមកជីកឲ្យឆាប់ឆាប់ឆាប់អ្នកកំពុងពេញខ្លាញ់ជាអ្នកជីកក្តាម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 នៅក្នុងស្រែតើអូនពេញចិត្តឲ្យបងជីកឬទេព្រោះក្តាមស្រែវាឆ្ងាញ់អ្នកបងជី